សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខទៀតហើយដើម្បីមកចែករំលែកដល់បងប្អូនទាំងអស់គ្នាហើយមុខម្ហូបរបស់យើងថ្ងៃនេះនឹងគឺបង្កងខ្ទិះអញ្ចឹងបងប្អូនចង់ដឹងពីវិធីធ្វើនិងគ្រឿងផ្សំតោះទៅមើលជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងជាដំបូងឡើយយើងត្រូវមានបង្កងបើបងប្អូនអត់មានបង្កងបងប្អូនដាក់បង្គាក៏បានដែរបន្តមកទៀតកាពិហើយខ្ទិះដូងខ្ញុំយកតែខ្ទិះដូងដើមទេហើយសម្រាប់គ្រឿងបុកនៅពេលយើងទិញគ្រឿងបុកនឹងមកបងប្អូនអាចសុំអាម្ទេសហ្នឹងណាសុំគេដាក់លីងបន្តិចមកហើយសម្រាប់ជីវិញគឺខ្ញុំមានជីវ៉ាន់ស៊ុយស្លឹកខ្ទឹមហើយនឹងក្រូចសើចស្លឹកក្រូចសើចហើយចុងក្រោយហ្នឹងគឺខ្ទឹមសអញ្ច្រាំអញ្ចឹងដំបូងឡើយយើងទៅលីងគ្រឿងយើងសិនយើងលីងអាគ្រឿងបុកហ្នឹងអាក្រហមម្ទេសហ្នឹងជាមួយនឹងគ្រឿងបុកយើងហ្នឹងយើងលីងឲ្យឈ្ងុយសិនណាយើងលីងឲ្យឈ្ងុយធ្វើម៉េចឲ្យវាពេលយើងឆាទៅវាមានក្លិនឈ្ងុយហ្នឹងបងប្អូនតើមកយកដាក់កាពិចូលហើយកាពិនេះខ្ញុំដាក់រៀងច្រើនបន្តិចហើយបងប្អូនកាត់បន្ថយទៅជាងនឹងក៏បានដែរព្រោះខ្ញុំដាក់រៀងចាស់បន្តិចណាបងប្អូនអញ្ចឹងយើងលីងកាពិជាមួយនឹងគ្រឿងហើយយើងចាប់តាមដាក់ខ្ទឹមសហើយខ្ទឹមសនេះដាក់កាន់តែច្រើនគឺកាន់តែឆ្ងាញ់វាឈ្ងុយយើងណាហើយនៅពេលដែលដាក់ហើយគឺមានអារម្មណ៍ថាវាខាស់ទឹកចឹងខ្ញុំចាក់ខ្ទិះដូងទៅបន្តិចសិនកុំឲ្យវាស្ងួតខ្លាំងពេកអញ្ចឹងបន្ទាប់ពីលីងគ្រឿងជាមួយនឹងខ្ទិះដូងខ្ទឹមសហើយគឺខ្ញុំចាប់ផ្ដើមដាក់បង្គាចូលបង្គានេះបងប្អូនឃើញអញ្ចឹងទូចណានៅក្រៅគឺធំធំណាអញ្ចឹងបន្ទាប់ពីលីងគ្រឿងជាមួយនឹងបង្កងហើយហើយខ្ញុំចាក់ទឹកខ្ទិះដូងទាំងអស់ចូលហើយយើងត្រឡប់បង្គាយើងសំទោសបង្កងយើងត្រឡប់មកព្រោះអីបង្កងអត់ត្រូវប្រើពេលយូរទេបងប្អូនគឺប្រើពេលខ្លីមែនទែនដើម្បីចម្អិនមុខម្ហូបមុខនេះណាអញ្ចឹងបន្ទាប់ពីវាមកពុះហើយគឺខ្ញុំចាប់ផ្ដើមដាក់គ្រឿងទេសចូលហើយសម្រាប់គ្រឿងទេសក៏អត់មានអីច្រើនដែរបងប្អូនមានតែម្សៅស៊ុបស្ករសជាមួយនឹងប៊ីចេងអញ្ចឹងបន្ទាប់ពីដាក់គ្រឿងទេសហើយគឺយើងចាប់ផ្ដើមដាក់ស្លឹកក្រូចសើចហើយស្លឹកក្រូចសើចហើយដាក់ជីហ្នឹងណាបងប្អូនជីមានដូចជាស្លឹកខ្ទឹមជាមួយនឹងជីវ៉ាន់ស៊ុយអញ្ចឹងណាបងប្អូនមានតែជីវ៉ាន់ស៊ុយក៏បានដែរឬក៏មានតែស្លឹកខ្ទឹមក៏បានដែរអញ្ចឹងឥឡូវយើងឃើញថាបង្កងខ្ទិះរបស់យើងហ្នឹងគឺបានរីករាល់ហើយឈ្ងុយគ្រឿងបងប្អូនឈ្ងុយគ្រឿងមែនតើហើយឈ្ងុយដូចការីអញ្ចឹងណាព្រោះគ្រឿងទេសនឹងរបៀបធ្វើគឺស្រដៀងនឹងការីដែរគ្រាន់តែយើងប្រើពេលតិចជាងការីប្រើពេលយូរការីរងំម្ដងគឺយូរមែនតើកាន់តែរងំកាន់តែឆ្ងាញ់អញ្ចឹងណាអញ្ចឹងបងប្អូនសាកល្បងធ្វើមុខម្ហូបមួយមុខនេះជួយបងប្អូនជួយខមមិនបាត់ខ្ញុំផងថារសជាតិមិនដែរអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេក្នុងឱកាសបុណ្យភ្ជុំបិណ្ឌជូនពរបងប្អូនជួបតែសេចក្តីសុខនិងរស់ស៊ីមានបានហើយជាពិសេសទៅណាមកណាគឺធ្វើដំណើរតាមទិសទីឆ្ងាយសូមប្រកបដោយសុខភាពទាំងអស់គ្នាអរគុណច្រើនបាយបាយ